ក្រុមមោណាយដើម្បីក្រុមទៅមោងដើរកាត់ព្រៃក្រុមមោណាយដើម្បីក្រុមទៅមោងងឿងឆ្វេងក្រុមមោណាយតែភើនៅឆ្ងាយពេកពេលនៅឆ្ងាយពេករោគលើឃើញហើយក្រុមមូនហើយក្បែរឆុងតាជិតរោគលើឃើញហើយក្រុមមូនហើយក្បែរឆុងតាជិតមុំនឹងអូនទេក្រុមមូនហើយអូនទេក៏បងប្រលឹងតែវ៉ាយលេខ